គណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រជាតេយ្យកាអ៊ីស្លាម OIC ថ្កោលទោសយ៉ាងដាច់អហង្ការចំពោះតង្វើរើសអើងប្រឆាំងនឹងមូស្លីមឥណ្ឌានិងអំពើនេះនៃអង្គការសហប្រជាជាតិក៏ដូចជាបណ្ដាសហគមន៍អន្តរជាតិអន្តរាគមលើបញ្ហានេះ។មណ្ឌលសម្ភពសុខភាពស្ត្រីគឺជាគ្លីនិកឯកជនតៃ១គុតក្នុងមុនគេបងអដែលបានរៀបចំបន្ទប់ថ្វាយបង្គំជូនដល់បងប្អូនប្រជាជនអ៊ីស្លាមដែលអញ្ជើញមកទទួលសេវាសម្រាប់ជាបាលចម្ងើ។ ស <old> <subctu elections> ិមពព៌ស <existina> <laughs> ុគភាពស្រីផ្ដល់ជូនសេវា24ម៉ោង <puis> លើផ្នែកសម្ភពនិងវាគ្គាត់រោគស្រីដោយវិជ្ជបណ្ឌិតឯកទេសគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហប្រតិបត្តិការអ៊ីស្លាម OIC បានថ្កោលទោសយ៉ាងដាច់អហង្ការចំពោះទង្វើរើសអើងប្រឆាំងនឹងជនមូស្លីមឥណ្ឌាដោយអភិវនីយអង្គការសហប្រជាជាតិក៏ដូចជាបណ្ដាសហគមន៍អន្តរជាតិទទួលខុសត្រូវលើការរំលោភសិទ្ធិមនុស្សរបស់ជនជាតិភេតិកនិងបំចាក់អរិយភាពរបស់ពួកគេ នេះបើយោងតាមការផ្សាយរបស់សារព័ត៌មាន Arab News នៅថ្ងៃទី21ខែមិថុនាឆ្នាំ2022គណៈកម្មការសិទ្ធិមនុស្សអន្តរជាតិ IPRC ដែលជាស្ថាប័នសំខាន់មួយរបស់ OIC ដែលមានសមាជិក57រូបបានបញ្ហាសាស្ត្រតកលទុះចម្ពោះទង្វើនៃការរើសអើងដល់អសូរោះពីរដ្ឋាភិបាលឥណ្ឌាដោយបានឡំអឧត្តមកតេពុះនិយមទាំងអស់ដោយនិកតនភិប IPRC បានអំពាវនាវឲ្យបណ្ដាសហគមន៍និងនីតិវិធីពិសេសរបស់អង្គការសន្តិប្រជាជាតិដែលពាក់ព័ន្ធត្រូវចម្រុញរដ្ឋាភិបាលឥណ្ឌាឲ្យការពារធនធានមនុស្សដែលជាជនមូស្លីមឲ្យបញ្ឈប់ជាបន្តបន្ទានចំពោះអរិភាពប្រឆាំងនិងពួកគេគណៈថ្លែងការរបស់ IPRC ស្ដីពីការរំលោភបំពានប្រឆាំងនឹងមូស្លីមនៅក្នុងប្រទេសឥណ្ឌាបានកើតឡើងបន្ទាប់ពីគណៈកម្មការបានអនុម័តការថ្កោលទោសនិងកំហឹងដែលសម្ដែងដោយ OIC ន <tutly> <my son>, <melodic00> ិងសមាជិកសហគមន៍អន្តរជាតិជុំវិញការនយោបាយបង្ខូចកេរ្តិ៍ឈ្មោះដែលធ្វើឡើងដោយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចទៅលើព្យាការីមូហាម៉ាត់ OIC និង IPCHRC ជំរុញឲ្យសហគមន៍ធនធានមនុស្សរបស់ UN ដាក់សម្ពាធលើប្រទេសហិណ្ឌូឲ្យប្រឆាំងនិងអ្វីដែលគេហៅថាអ៊ីស្លាមជ្រុលនិយមនឹងការនយោបាយប្រមាថកាត់ទោសអ្នកដែលព ਿਆ ពន់ដោយគ្មាននិទានភាពនិងដោះស្រាយការបៀតបៀនជាប្រព័ន្ធទៅលើជន musulim អញ្ញាធោនៅក្នុងរដ្ឋដែលគ្រប់គ្រងដោយគណៈបារាទីយ៉ាចាណាតាដែលមានលោកនរិនត្រាមូទីជានាយករដ្ឋមន្ត្រីកាលពីពេលថ្មីថ្មីនេះបានចាប់ដាមធ្វើការចោោះឆាយផ្ទះហាងនិងអាជីវកម្មដែលជាកម្មសិទ្ធិរបស់ប្រជាជនមូស្លីមដោយដាក់ការសង្ស័យថាបានចូលរួមក្នុងការតវ៉ាប្រឆាំងនឹងរដ្ឋាភិបាល កាលពីសប្តាហ៍មុនបន្ទោបពីបានចុះឆាយនៅក្នុងទីក្រុងកັນវរក្នុងសហរដ្ឋបុរីឥណ្ឌារដ្ឋបាលនៃរដ្ឋអុតតប្រាដេសបានរឹះរើផ្ទះរបស់សកម្មជននីសិតអ្វ្រីនហ្វាទីម៉ាបន្ទាំទៀតនៅក្នុងទីក្រុងប្រាយាក្រាជបន្ទោបពីបានធ្វើការជូនដំណឹងត្រឹមតែមួយថ្ងៃដើម្បីដកវិច្ឆ័យបន្ទោបពីមានការតវ៉ាប្រឆាំងនឹងការនិយាយដែលនាំឲ្យមានការប៉ះពាល់ដល់ជាការីមូហាម៉ាត់ដោយណែនាំពីគណៈបកកាន់អំណាច សកម្មជនសិទ្ធិមនុស្សបានក៏សម្គាល់ពីនិន្នាការនៃការអនុវត្តស្តង់ដារ2របស់រដ្ឋាភិបាលដែលក្រុមអ្នកតវ៉ាប្រឆាំងមកពីសហគមន៍ផ្សេងទៀតមិនត្រូវបានកំណត់គោលដៅតាមរបៀបស្រដៀងគ្នានេះទេជាក់ស្ដែងកាលពីថ្ងៃទី16ខែមីធុនាកន្លងទៅយុវជនរាប់ម៉ឺននាក់បានខឹងសម្បានិងគោលនយោបាយជ្រើសរើសកងតោកថ្មីរបស់រដ្ឋាភិបាល BGP ដែលបានធ្វើឲ្យផ្ទុះខឹងសារឡើងនៅទូទាំងប្រទេសឥណ្ឌាពួកគេបានដុតរថភ្លើងនិងរົດយន្តវិប្រហាស្ថានីយ៍ប៉ូលីសបាត់ផ្លូវ ហើយនៅក្នុងទីក្រុងមួយពួកគេថែមទាំងបានដុតការិយាល័យរបស់ BGP ទៀតផងប៉ុន្តែផ្ទះរបស់ពួកគេមិនត្រូវបានចុះឆាយដោយកអ្វីដែលបានធ្វើលើប្រជាជន musulim នោះឡើយខ្ញុំរ៉ាវីនពីទូរទស្សន៍ musulim កម្ពុជាកាហ្វេ Ali Brown 5 in 1រួមសំដោយតុងកាន Ali និង Jensen បំផាត់ភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាងផលិតផលគុណភាពស្តង់ដារបស់ Malaysia ចុងបានដីឡូដែលមានការអភិវឌ្ឍពិតពិតមានតែគម្រោងអភិវឌ្ឍដីឡូខេត្តកំពង់ឆ្នាំងតែមួយគត់អភិវឌ្ឍដីឡូណែសម្រាប់ប៉រដើមលម្៉ាត់សូមទាក់ទងមកកាន់លេខទូរស័ព្ទ010 533 381 088 34 80 951